បាទសួស្តីអ្នកទាំងអស់គ្នាយើងជួបគ្នាទៀតហើយនៅក្នុង Channel Matt KH ថ្ងៃនេះខ្ញុំសូមជូនព័ត៌មានមួយដល់អ្នកទាំងអស់គ្នាទៀតគឺយើងហៅថាតារាងប្រព្រឹត្តទៅនៃវិញ្ញាសាប្រឡងបាក់ឌុបថ្ងៃទី19សីហាឆ្នាំ2019បាទវាគឺជាព័ត៌មានដែលសំខាន់សម្រាប់បេក្ខជនដែរហើយអ្នកទាំងអស់គ្នាចាំបាច់ត្រូវតែដឹងព្រោះនៅក្នុងតារាងប្រព្រឹត្តទៅនេះមានន័យថាគេចែកពេលវេលាទៅតាមមុខវិជ្ជាផ្សេងៗរបបពិន្ទុហើយនឹងការកំណត់ថ្ងៃប្រឡងដែលយើងត្រូវប្រឡងទាំងថ្នាក់វិទ្យាសាស្ត្រនិងថ្នាក់សង្គមខ្ញុំនឹងសូមជូនចម្លើយឲ្យអ្នកទាំងអស់គ្នាដូចតទៅតោះអញ្ចឹងយើងទៅមើលតារាងនោះដែលចេញដោយក្រសួងអប់រំយុវជននិងកីឡាហើយអ្នកទាំងអស់គ្នាគឺចាំបាច់ត្រូវតែដឹងដើម្បីត្រៀមខ្លួនណាថាឧទាហរណ៍ថាព្រឹកថ្ងៃច័ន្ទនេះយើងត្រូវប្រឡងស្អីគេហើយយើងល្ងាចយើងត្រូវទិញមេរៀនអីគេអញ្ចឹងទៅតោះអញ្ចឹងយើងទៅមើលទាំងអស់គ្នាតោះដំបូងគឺខ្ញុំសូមជូនថ្នាក់វិទ្យាសាស្ត្រពិតមុននេះក្បាលខាងលើគេថាតារាងប្រព្រឹត្តទៅនៃវិញ្ញាសាប្រឡងសញ្ញាបត្រមជ្ឈមសិក្សាទុតិយភូមិចំណេះទូទៅនិងបំពេញវិជ្ជាសម័យប្រឡង19សីហា2019ថ្នាក់វិទ្យាសាស្ត្រអញ្ចឹងដោយសារវាទូខ្ញុំសូមបរិញ្ញបន្តិចឲ្យអ្នកទាំងអស់គ្នាមើលឃើញណាគឺមើលឃើញច្បាស់ទៅបាទអញ្ចឹងសម្រាប់ថ្ងៃទី1គឺថ្ងៃច័ន្ទទី19ខែសីហា2019នេះគឺជាថ្ងៃប្រឡងណាមិនមែនសម័យប្រឡងទេសម័យប្រឡងគឺ19សីហា2019ហើយនេះគឺជាថ្ងៃទី1គឺត្រូវថ្ងៃទី19ខែសីហា2019ពេលព្រឹកគឺពីម៉ោង 7:30 ដល់ម៉ោង 8:30 ប្រឡងប្រវត្តិវិទ្យាហើយនេះបន្ទុកវាគឺរយៈពេលគឺអ្នកទាំងអស់គ្នាបានដឹងហើយខ្ញុំបាននិយាយកាលមុនហើយណាហើយពីម៉ោង 9:00 នេះមានមានន័យថាយើងចេញកន្លះម៉ោងដែរណាយើងមានពេលទៅនេះកន្លះម៉ោងហើយម៉ោង 9:00 ដល់ម៉ោង 10:30 គឺជីវវិទ្យាពេលរសៀលប្រឡងពីមុខវិជ្ជាទៀតគឺម៉ោង 14:00 ដល់ម៉ោង 15:30 នាទីគឺគីមីវិទ្យាអញ្ចឹង 15:30 នាទីមានន័យថា4កន្លះណាអញ្ចឹងយើងត្រឹម4កន្លះគឺយើងអឺ15នេះគឺម៉ោង3កន្លះអញ្ចឹងម៉ោង3កន្លះយើងចេញសម្រាប់បន្តិចម៉ោង 16:00 ដល់ម៉ោង 17ភាសាបរទេសសម្រាប់ថ្ងៃទី1នេះថ្នាក់វិទ្យាសាស្ត្រពិតហើយសម្រាប់ថ្ងៃទី2គឺថ្ងៃទី20សីហា2019ពេលព្រឹកគឺយើងប្រឡងពីមុខដែរគឺពីម៉ោង 7:30 ដល់ម៉ោង 9:00 អក្សរសាស្ត្រខ្មែរហើយម៉ោង 9:30 ដល់ម៉ោង 11:00 យើងប្រឡងរូបវិទ្យាបានហើយចំពោះពេលរសៀលគឺម៉ោង 14:00 ដល់ម៉ោង 16:30 គឺគណិតវិទ្យាហើយខ្ញុំសូមឆ្លើយទៅនឹងសំណួរប្អូនខ្លះដែលគាត់សួរថាតើថ្នាក់វិទ្យាសាស្ត្រពិតនឹងថាសង្គមនឹងមុខវិជ្ជាអីខ្លះគេចម្លងលើក្តារខៀននិងមុខវិជ្ជាអីខ្លះដែលគេសរសេរអឺដែលគេចែកក្តារឲ្យអញ្ចឹងដោយសារនេះគឺថ្នាក់វិទ្យាសាស្ត្រពិតអញ្ចឹងខ្ញុំសូមនិយាយថ្នាក់វិទ្យាសាស្ត្រពិតមុនមុខវិជ្ជាដែលគេចែកក្តារឲ្យក្នុងថ្នាក់វិទ្យាសាស្ត្រពិតរាល់ឆ្នាំណាឆ្នាំហ្នឹងក៏មិនខុសពីឆ្នាំមុនទេមើលទៅវាដូចគ្នាទេប៉ុន្តែវាអាចប្រែប្រួលប៉ុន្តែបើឆ្នាំមុនគឺគណិតវិទ្យាភាសាបរទេសរូបវិទ្យាគីមីវិទ្យាជីវវិទ្យាគឺគេចែកក្តារដល់បេក្ខជនណាវាវែងកត់អត់កើតទេអាហ្នឹងអញ្ចឹងគេចែកក្តារដល់បេក្ខជនប៉ុន្តែអក្សរសាស្ត្រខ្មែរគឺគេទៅសេនៅលើក្តារខៀនហើយប្រវត្តិវិទ្យាក៏គេទៅសេលើក្តារខៀនដែរអញ្ចឹងពីមុខនេះគេសរសេរលើក្តារខៀនណាក្រៅពីនេះគឺគេចែកក្តារឲ្យបេក្ខជនម្នាក់មួយម្នាក់មួយហើយកាន់មើលដូចយើងប្រឡងឆមាសឬក៏ប្រឡងនៅសាលាយើងទៅមានមុខវិជ្ជាខ្លះគឺកត់លើក្តារខៀន
អង់គ្លេសអីហ្នឹងគឺយើងចែកក្រដាស់ឲ្យកាន់ទាំងអស់គ្នាអញ្ចឹងទៅហើយគឺប្រតិបត្តិប្រឡងនេះគឺចេញដោយបណ្ឌិតសភាចារហងជុនរុនណាអញ្ចឹងនេះគឺជាថ្នាក់វិទ្យាសាស្ត្រពិតណាចំពោះថ្នាក់វិទ្យាសាស្ត្រពិតអញ្ចឹងយើងទៅមើលថ្នាក់វិទ្យាសាស្ត្រសង្គមវិញម្ដងចំនួន7មុខដោយតែយើងបង្ហាញនឹងកម្មមុននេះគេដាក់ដូចគ្នាដែរណាតារាងប្រព្រឹត្តទៅនៃវិញ្ញាសាប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិចំណេះទូទៅនិងបំពេញវិជ្ជាសម័យប្រឡង19សីហា2009អញ្ចឹងគឺប្រឡងថ្ងៃតែមួយទេហើយរយៈពេលគឺគេធ្វើមកដូចគ្នាអញ្ចឹងខ្ញុំសូមបរិជ្ញឲ្យធំបន្តិចដើម្បីអ្នកទាំងអស់គ្នាងាយក្នុងការមើលណាបាទនេះគឺថ្នាក់វិទ្យាសាស្ត្រសង្គមថ្ងៃទី1យើងដឹងហើយថ្ងៃប្រឡងគឺដូចគ្នាទេគឺ19សីហា2019នេះជាថ្ងៃទី1ហើយពេលព្រឹកម៉ោង 7:30 ដល់ម៉ោង 8:30 គឺផែនដីនិងបរិស្ថានវិទ្យាយើងដឹងហើយឆ្នាំនេះគឺគេជ្រើសរើសបានមុខវិជ្ជាផែនដីនិងបរិស្ថានវិទ្យាដូចឆ្នាំមុនដែរណាហើយយើងមានពេលចេញលេងបន្តិចដែរណា30:09ចឹងកន្លះម៉ោងដែរយើងអាចចេញសម្រាកបានណាហូបទឹកហូបអីចឹងទៅពីម៉ោង 9:00 ដល់ម៉ោង 10:30 នាទីគឺប្រឡងប្រវត្តិវិជ្ជាបាទប្រវត្តិវិជ្ជាអញ្ចឹងមកព្រឹកហ្នឹងគឺយើងប្រឡងតែ2មុខទេណា10:30គឺយើងចប់អស់ហើយយើងទៅសម្រាកបាននៅកន្លែងរៀងៗខ្លួនចំណែកពេលរសៀលវិញគឺចាប់ពីម៉ោង 14:00 ដល់ម៉ោង 15:30 ប្រឡងភូមិវិជ្ជានេះអា 14:00 ហ្នឹងមានន័យថាម៉េចម៉ោង2ណាអញ្ចឹងបេក្ខជនទៅដល់មណ្ឌលប្រឡងម៉ោង1ដល់តែណាម៉ោង1ប្រឡងទៅដល់ម៉ោង1គឺទៅដល់ទៅ 10:30 ទៅ1យើងច្រើនម៉ោងដែរអាចងូតទឹកងូតផុកអីហូបបាយអីស្រួលហើយអញ្ចឹងម៉ោង1ទៅដល់មណ្ឌលប្រឡងទៅអញ្ចឹងម៉ោង 14:00 ដល់ម៉ោង 15:30 គឺភូមិវិជ្ជាហើយម៉ោង 16:00 ទៅដល់ម៉ោង 17:00 ភាសាបរទេសហើយភាសាបរទេសហ្នឹងគ្នាយើងសួរដែរគឺវាមានបារាំងនិងអង់គ្លេសប៉ុន្តែភាគច្រើនគឺភាសាអង់គ្លេសហើយឥឡូវបើមានបារាំងណាគឺនៅតែមានបារាំងចាស់ប៉ុន្តែខ្ញុំមិនដឹងនៅខាងណាខ្លះទេប៉ុន្តែភាគច្រើនគឺភាសាបរទេសគឺអង់គ្លេសអាហ្នឹងគេចែកក្រដាស់ទេណាគេចែកក្រដាស់ទេទៀតនេះនរនិយាយខ្ញុំនិយាយថ្នាក់ចំពោះខាងសង្គមវិញគឺមុខវិជ្ជាដែលចែកក្រដាស់គឺមានតិចជាងខាងថ្នាក់វិទ្យាសាស្ត្រណាចំណែកថ្ងៃទី2ថ្ងៃទី1ដូចគ្នាអាថ្នាក់វិទ្យាសាស្ត្រពិតមិញគឺយើងប្រឡង4មុខពេលព្រឹកប្រឡង4មុខពេលថ្ងៃទី1ហើយថ្ងៃទី2ប្រឡង3មុខអាហ្នឹងក៏អញ្ចឹងហើយពួកយើង7ដូចគ្នា7មុខដូចគ្នាសម្រាប់ថ្ងៃទី2គឺត្រូវថ្ងៃអង្គារណាអាមិញថ្ងៃទី1ថ្ងៃច័ន្ទអញ្ចឹងថ្ងៃទី2ថ្ងៃអង្គារថ្ងៃទី20ខែសីហា2019ពេលព្រឹកម៉ោង 7:30 ដល់ម៉ោង 9:00 គឺគណិតវិទ្យាព្រោះគណិតវិទ្យានៅក្នុងសង្គមរយៈពេលតែ90នាទីទេហើយបន្ទុកទទួលបានគឺតែ75បន្ទុកទេបន្ទាប់ពីហ្នឹងទៅយើងចេញលេងតិចចូលមកម៉ោង 9:30 ដល់ម៉ោង 11:00 គឺចាប់ផ្ដើមដំណើរការវិញ្ញាសាថ្មីគឺសិលធម៌ពុរដ្ឋនៅម៉ោងហ្នឹងគឺដល់ម៉ោងប៉ុណ្ណឹងភ្លាមគេគោះជួងពៅអនុរិយសរសេរវិញ្ញាសាលើកដាខៀនឬក៏ចែកវិញ្ញាសាដល់បេក្ខជនអញ្ចឹងចាប់ផ្ដើមធ្វើនឹង 9:30 ហ្នឹងគឺចាប់ផ្ដើមហើយអញ្ចឹងយើងប្រឡងចប់ប៉ុណ្ណឹងដល់ពេលរសៀលគឺ14:00ដល់16:30 4កន្លះណាគឺអសរសាខ្មែរមានរយៈពេល2ម៉ោងកន្លះនេះ14:02ដល់16:04អញ្ចឹង2ដល់ម៉ោង4កន្លះគឺរយៈពេលវាគឺ2:30នាទីអញ្ចឹងខ្ញុំសូមនិយាយមុខវិជ្ជាដែលគេចម្លងលើក្រដាស់ធាននិងមុខវិជ្ជាដែលគេចែកក្រដាស់ចំពោះថ្នាក់វិទ្យាសាស្ត្រសង្គម
មុខវិជ្ជាដែលគេចែកក្រដាស់គឺមានតែ2ទេណារាល់ឆ្នាំណាឆ្នាំហ្នឹងខ្ញុំមិនដឹងទេបើខ្ញុំគិតថាដូចតែគ្នាទេគឺមុខវិជ្ជាគណិតវិទ្យាចែកក្រដាស់ដល់បេក្ខជនហើយមុខវិជ្ជាផែនដីវិទ្យាប្រវត្តិវិទ្យាភូមិវិទ្យាសិលធម៌អក្សរសាស្ត្រខ្មែរគឺគេសរសេរលើក្រដាស់ខៀនហើយបេក្ខជនធ្វើតាមសំណួរដែលនៅលើក្រដាស់ខៀននោះទៅគឺគេមិនបានចែកក្រដាស់ទេបាទអញ្ចឹងព័ត៌មាននេះមានតែប៉ុណ្ណឹងហើយខ្ញុំគិតថាសំខាន់ណាស់សម្រាប់អ្នកទាំងអស់គ្នាតើវាសំខាន់ដូចម្ដេចខ្ញុំឧទាហរណ៍ថាថ្ងៃច័ន្ទព្រលឹមឡើងយើងត្រូវប្រឡងផែនដីហើយនឹងប្រវត្តិវិទ្យាអញ្ចឹងយើងបានត្រៀមខ្លួនទុកជាមុនណាយើងត្រូវមើលពីល្ងាចឲ្យទៅតើឧទាហរណ៍យើងដឹងថាវាជាផែនដីនឹងបរិស្ថានវិទ្យាឬក៏ប្រវត្តិវិទ្យាអញ្ចឹងយើងយកទៅភៅផែនដីមើលទៅប្រវត្តិវិទ្យាមើលទៅទៅមើលកន្លែងណាដែលយើងអាចគិតថាវាចាញ់ឬកន្លែងណាដែលយើងមិនទាន់យល់យើងចាប់ដើមមើលវាទៅគឺឃើញហើយអញ្ចឹងវាមានអត្ថប្រយោជន៍អញ្ចឹងគឺអាចឲ្យយើងដឹងមុនហើយយើងទៅមើលមេរៀនទៅហើយពិសេសគឺម៉ោងចូលម៉ោងចេញគឺល្អណាស់គឺអ្នកទាំងអស់គ្នាដឹងតែគេចូលម៉ោង 7:30 ហើយចេញម៉ោង 8:30 អញ្ចឹងទៅវាល្អបើសិនជាយើងមិនបានដឹងទេប្រយ័ត្នណាផ្លាត់ស្និតមកក្រោយមកមិនទាន់មកគឺដូចខ្ញុំចេញវីដេអូមុនអញ្ចឹងគេកំណត់ថាធ្លាក់ដោយស្វ័យប្រវត្តិអញ្ចឹងវាសំខាន់ណាស់ហើយពេលរសៀលក៏អញ្ចឹងដែរគេចាប់ផ្ដើមនៅម៉ោង 2:00 ទៅអញ្ចឹងទៅមកដល់ទៅឯដំប្រឡងម្ដុលប្រឡងគឺម៉ោង 1:00 ទៅទៅមុន1ម៉ោងទៅឲ្យវាដឹងរឿងរ៉ាវដែលវាកើតឡើងនៅក្បែរក្បែរម្ដុលយើងនឹងជួបមិត្តភ័ក្ដិយើងទៅសេអីចឹងណាអញ្ចឹងព័ត៌មាននេះពិតជាសំខាន់ណាស់សម្រាប់បេក្ខជនទាំងអស់គ្នាត្រូវតែដឹងហើយបើអ្នកទាំងអស់គ្នាមិនដឹងមានតែគ្រាន់តែយើងទៅដោយមិនបានត្រៀមខ្លួនទុកណាយើងមិនដឹងថាគេត្រូវប្រឡងអីប៉ិនបើយើងដឹងអញ្ចឹងដឹងតែអូព្រលឹមឡើងដឹងតែប្រឡងផែនដីបរិស្ថានវិទ្យាហើយប្រវត្តិណាអញ្ចឹងត្រៀមអាហ្នឹងហើយដល់គេទៅដោយមិនដឹងអីសោះមិនដឹងមើលគេប្រឡងអីគេអត់សួរគេអញ្ចឹងយើងអត់ដឹងអត់បានត្រៀមទុកទេអញ្ចឹងល្ងាចយើងគ្មានបានមើលឯកសារអីទេមែនទេអញ្ចឹងគួរតែដឹងព័ត៌មានទាំងនេះបាទវីដេអូឃ្លីបនេះគឺមានរយៈពេលតែប៉ុណ្ណឹងទេសូមអរគុណណាហើយខ្ញុំសង្ឃឹមថាវានឹងជួយឲ្យអ្នកទាំងអស់គ្នាអាចកាន់តែងាយស្រួលក្នុងការប្រឡងបាក់ឌុបនៅថ្ងៃខាងមុខសូមអធិស្ឋានរកកំហុសដែលកើតឡើងដោយអចេតនានៅក្នុងវីដេអូនេះ